អង្គុយហើយកន្លែងនេះក៏មាន3ដែរអានេះមាន4បាទជាឡានបាទមាន4 4ដូចគ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់ខ្ញុំខ្ញុំយកអាហ្នឹងយើងចុចលើនឹងដដែលមកមួយណាយើងជ្រើសរើសបាទអានេះយើងយើងដាក់បើសិនយើងនៅកន្លែងហ្នឹងបងប្អូនទាំងអស់គ្នាចុចអាកន្លែងនេះមកនេះឲ្យវាចំនេះកន្លែងនេះយើងចុចលើហ្នឹងមកវានឹងរត់មកចំកន្លែងរបស់យើងនៅតែម្ដងហើយគ្រាន់តែយើងចុចពាក្យថា confirm booking គឺរួចរាល់ហើយហើយមួយទៀតបងប្អូនទាំងអស់គ្នាអាចហៅតុកតុកកង់3ហ្នឹងឲ្យនរណាគេម្នាក់ក៏បានដែរបាទឧទាហរណ៍មិត្តភ័ក្តិរបស់បងប្អូននៅឆ្ងាយបាទឧទាហរណ៍ថាគាត់អត់មាន pass app ទេគាត់មានគាត់អត់មាន app នឹងហៅទេអញ្ចឹងគាត់ចង់ឲ្យយើងហៅជំនួសគាត់អញ្ចឹងឧទាហរណ៍ថាគាត់នៅកន្លែងណាឧទាហរណ៍ថាគាត់នៅមុខនេះចុះបងប្អូនទាំងអស់គ្នាបាទនៅខាងមុខនេះគឺមាន pass app ច្រើនមែនទែនបាទនៅជុំវិញនេះបាទបងប្អូនឃើញជុំវិញហ្នឹងមាន pass app ច្រើនមែនទែនប៉ុន្តែគាត់មានកម្មវិធីនឹងហៅទេហើយគាត់នៅម្ដុំនេះចុះឧទាហរណ៍ថាគាត់នៅម្ដុំនេះគាត់បានចេញមកហៅទេអញ្ចឹងគាត់ចង់ឲ្យយើងហៅ pass app ហ្នឹងឲ្យគាត់អញ្ចឹងគ្រាន់តែបងប្អូនអង្គិលអា